ជឿថាអូយច្រើនមែនតើមានសេចមកចង់ដឹងសាច់រឿងថាតើវាយ៉ាងណាដែរទៅអញ្ចឹងកុំភ្លេចតាមដានរងចាំទស្សនភាពបន្តលើម៉ាក់ហ្វីតំញ៉ាំអីហើយសុំពេលសម្រាប់បន្តិចសិន story នេះមកនិយាយហ្នឹងក៏មកនិយាយប្រាប់ស្រីស្រីគ្នាយើងឲ្យប្រយ័ត្នប្រយ័ត្នចង់ថាម្នាក់ស្រីហ្នឹងគឺគាត់មិត្តភក្តិខ្ញុំ10ឆ្នាំជាងហើយហើយអឺមានរូបទុយតាំងពីនៅក្មេងៗអីមួយគ្នានិយាយទៅផ្ទះគាត់ធ្លាប់ដូរទៅនៅផ្ទះនៅណាដូរមកនៅណាអីមកនៅណាខ្ញុំដឹងទាំងអស់ហ្នឹងហើយខ្ញុំមិត្តភក្តិគាត់យូរហើយគាត់ធ្លាប់សង្សារមួយបងប្រុសធំខ្ញុំទៀតហ៎តោះមកបានអីចឹងណាដល់ពេលក្រោយមកឥឡូវនឹងគាត់ពងតាក់តងជាមួយនឹងសង្សារចាស់ខ្ញុំនិយាយឲ្យងាយយល់ចែកហើយការដែលខ្ញុំនៅជាមួយសង្សារចាស់ខ្ញុំពេលខ្ញុំអត់តន់បាយគ្នានឹងខ្ញុំផ្ញើរូបផ្ញើអីឲ្យមើលរហូតផ្ញើទៅគាត់ទៅមិត្តភក្តិស្រីខ្ញុំហ្នឹងខ្ញុំនៅនេះធ្វើអីធ្វើអីដល់ពេលខ្ញុំយើងធម្មតាយើងបាយយើងមិត្តភក្តិយើងនិយាយគ្នាពេលខ្ញុំបាក់ចិត្តខ្ញុំយំអីខ្ញុំនិយាយប្រាប់គាត់ផ្ញើថតយំឬក៏ជួនកាយំនៅក្នុងក្លឹបអីយំនៅក្នុងឡានមួយគ្នាអីទៀតយល់អត់ហើយគាត់ដឹងរឿងនឹងអស់ថាម្នាក់ប្រុសហ្នឹងអខ្វក់មិនធ្វើបាបយើងមិនអីមិនចឹងណាពេលឥឡូវគេតាក់តងមួយសង្សារចាស់ខ្ញុំគេបែងភាកបែងចរិតគេចេញមកឆ្លើយហ្មងឃើញយើងខាងក្រៅអត់ស្គាល់ហ្មងយល់អត់ហើយអឺនិយាយទៅឌឺឌឺឆ្លើយឆ្លើយដាក់យើងអញ្ចឹងណាហើយយកមកក៏ប៉ះសំដីគ្នានៅខាងក្រៅហ្នឹងគេក៏មកនិយាយដាក់ខ្ញុំថាអញ្ចឹងបានឯងហ្វីយូឯងអ្នកបោះបង់ចោលម្នាក់ប្រុសហ្នឹងឯងដូចថាចង់និយាយថាខ្ញុំនឹងធ្វើបាបឲ្យមួយហ្នឹងណាអេយូយូទៅកាលពីមុនដឹងរឿងពួកម៉ែអស់ហើយតើតាឥឡូវភ្លើហ្មងភ្លើដោយសារតែជឿលើមនុស្សផុសច្រើនជាងស្រីស្រីមាត់ភ័ក្រស្រីស្រីគ្នាឯងតាំងពីមុនធ្លាប់និយាយគ្នាសោះហ្នឹងណាធ្លាប់យំក្នុងណានមួយគ្នាសោះហ្នឹងឥឡូវអានោះនិយាយអីជឿគេហ្មងអាហ្នឹងអំណាចនេះអំណាចអាហ្នឹងធ្វើឲ្យមនុស្សលីលាឈួតវង្វេងតែម្ដងចា៎ហើយ best friend ខ្ញុំម្នាក់ហ្នឹងម្នាក់ស្រីខ្ជិតខ្ជួតហ្នឹងគាត់អស់ចម្ងល់ខ្ញុំក៏ថតនេះសបត់នេះដែលអាខាងប្រុសហ្នឹងណាវាតាំងតផ្ញើមកខ្ញុំខែ5ហ្នឹងថ្ងៃ21ហើយក្នុងឆាតក្នុងអីខែ6តាំងតឈប់ឆាតមកខ្ញុំខែ6ថ្ងៃ24 20 27អីហ្នឹងឯងយល់ទេហើយក្នុងសបត់ហ្នឹងណានេះក្នុងសបត់ហ្នឹងណានិយាយរៀបរាប់ទុកសោកថាធ្លាប់ធ្វើខុសដាក់ខ្ញុំមិនអីមិនស្ដាយក្រោយណាដែលធ្វើខុសដាក់ខ្ញុំចង់ឲ្យខ្ញុំត្រឡប់ទៅវិញអីរៀបរាប់ទាំងនៅក្នុងឆាតក្នុងខែ6ហ្នឹងក៏នៅសំបរខ្ញុំត្រឡប់ទៅវិញដែរតែដល់ពេលយប់មិនដឹងដល់ពេលគេតាក់តងគ្នាខាងប្រុសហ្នឹងគេទៅត្អូញត្អែរៀបរាប់ទុកសោកធ្វើដូចសែតអីមិនប្រាប់ខាងស្រីឯងហើយខាងស្រីហ្នឹងភ្លើជឿដែរដោយសារតែអំណាចដូចអំណាចអាហ្នឹងនេះអំណាចអាហ្នឹងដែលខ្ញុំនិយាយចឹងឯងចលត់ពួកឯងពីមុនដឹងរឿងខ្ញុំតើធ្លាប់ឃើញខ្ញុំយំដឹងដែរតែដូចខ្ញុំនិយាយចឹងចលត់គេជឿខាងនោះហើយមកបោះសម្ដីដាក់ខ្ញុំអញ្ចឹងខ្ញុំផ្ញើសបុតផ្ញើឆាត screenshot អីឲ្យមើលហ្មងឲ្យអានខ្លួនឯងបើមានខួរក្បាលកឹតដឹងហីខ្ញុំក្រោយដែលខ្ញុំចង់មកនិយាយប្រាប់គ្នាយើងទាំងអស់ទាំងផុសទាំងស្រីភេទទីមិនក៏ដោយកឹតឲ្យច្បាស់ហ่าមុននឹងនិយាយរឿងសម្ងាត់ផ្ទាល់ខ្លួនឬក៏រឿងប្របាក់ចិត្តរឿងសុបាយយើងអីឥឡូវហ្នឹងទៅប្រាប់មនុស្សដែលយើងទុកចិត្តឥឡូវព្រោះមនុស្សដែលយើងទុកចិត្តហើយស្រឡាញ់ឥឡូវហ្នឹងมันប្រកាសថាជាមនុស្សល្អហើយដែលយើងអាចទុកចិត្តបានទៅថ្ងៃមុខឯងអញ្ចឹងរឿងណាដែលគិតថាមិនចាំបាច់និយាយប្រាប់គេមិនចាំបាច់ទុកចិត្តគេខ្លាំងពេកមិនបាច់រៀបរាប់អីច្រើនទេឥឡូវឃើញមិត្តភក្តិសម្លាញ់ខ្ញុំវាធ្វើឯងប៉ណ្ណឹងដឹងហើយហើយខ្ញុំជឿថាមានមនុស្សដឹងថាខ្ញុំនិយាយពីម្នាក់ហ្នឹងណាគេហើយព្រោះយុគមិញបានរៀបរាប់ថាអាជីពគាត់អីគេស្មើតបាច់មកពេលជុំគ្នាមួយបាច់មកធ្វើបិឈឺកាន់ដៃកាន់ជើងអោបដៃអោបជើងអីឯងព្រោះអីបើសិនជាមនុស្សប្រុសហ្នឹងណាល្អហើយវាល្អហើយខ្ញុំគួរតែចាប់ទុកហើយថែរក្សាឲ្យជាប់ហ្នឹងមិនមែនខ្ញុំបោះក្បាលវាចោលទេអញ្ចឹងរើសយកទៅហើយមិនបាច់មកឌឺដងអីញេញ៉ៃទេប្រយ័ត្នណា
ហើយត្រូវដឹងខ្លួនឯងផងថាពងនៅមួយមនុស្សប្រភេទអីហើយត្រូវដឹងខ្លួនឯងផងពីណាគេអាក្រក់ពីណាគេល្អ Bye friend ទៀតណាពូម៉ាក់អត់មានអាចធ្វើខ្ញុំឈឺចាប់ខ្វល់ខ្វាយអីមួយបានទេព្រោះហែងពងតែទទួលថ្មបាក់ឯងខ្ញុំអត់ខ្វល់ទេខ្ញុំហោះហើរទៅផុតបាត់ហើយទទួលថ្មបាក់មិនចោះតែបាច់មិនធ្វើឌឺដងខ្សាញ់ខ្ចងអីឯងមានតែធ្វើឲ្យខ្ញុំសោចហែងឯងអត់ខ្វល់អ្នកឯងដើម្បីមកពីណាលយមកពីណាមិនមកពីណាឯងណែងសាងអីណែងទទួលបានហ្នឹងឯងយល់អត់មានក្តីសុខទៅមានក្តីសុខគ្នាឯងហ្នឹងទៅមិនបាច់មកចាញ់ផ្ចាលអីមិនបាច់ទេយល់អត់ហើយកុំបោះពាក្យសម្ដីថាកុំបោះពាក្យសម្ដីធ្វើដូចម្នាក់ប្រុសហ្នឹងអ្នករងគ្រោះហ่าចូលទៅក្នុង Messenger ខ្ញុំផ្ញើសម្បត្តិឲ្យនឹងឆាតទៅឲ្យអស់ហើយបើឆ្លាតឲ្យចេះអានអង់គ្លេសឬក៏ចេះអត់ចេះអីឲ្យពួកម៉ាក់អានឲ្យយើព្រោះម្នាក់ប្រុសហ្នឹងគេនិយាយតែអង់គ្លេសទៅសេតែអង់គ្លេសយល់ហើយបើថានៅតែអត់យល់ទៀតមានតែអំណាចអានេះវាចូលពេញខួរចប់បិទ story ធំហ្នឹងមកអាហ្នឹងប្រហែលជាទម្លាប់របស់ម្នាក់ស្រីហ្នឹងព្រោះអីខ្ញុំគិតថាប្រហែលជាទម្លាប់ចូលចិត្តធ្វើបាបមនុស្សស្រីគ្នាឯងណាព្រោះបើគាត់អត់មិនមែនទម្លាប់អញ្ចឹងពីមិនមែនពីមុនគាត់យកគេដឹងតែឯងខ្ញុំគិតថាគាត់ដឹងហើយបើគាត់គិតថាគិតពីចិត្តស្រីគ្នាឯងគាត់មិនធ្វើអញ្ចឹងទេអញ្ចឹងឥឡូវហ្នឹងគឺជាចរិតធាតុប៉ិតរបស់គាត់ហើយបដោយទៅកុំតែកំប៉ះម៉ាមីទៀតណាម៉ាមីប្រយ័ត្នប្រយ័ត្នម៉ាមីផងវាឆ្ងាញ់អីត្រង់ឯងមិត្តភក្តិគ្នា10ឆ្នាំហើយខ្ញុំធ្លាប់ផ្ញើផ្លែផ្ញើអីឲ្យមើលហើយនៅស៊ីកើតទៀតទៅដូចខ្វះបយបយខ្វះបយបយមែនឬក៏គេអត់យកគេលែងយកមែនអុយមកបិទទៅមកជប់និយាយអីចង់ដឹងថាខ្ញុំស្និទ្ធស្នាលគ្នាមិនខ្មិចចឹងខ្ញុំបកស្រែម្តងទៀតគឺគាត់ការពីយូរហើយតាំងពីស្រីគ្នាយើងចូលចិត្តកັບសក់ប៉ោងណាយូរហើយគាត់ធ្លាប់មកសុំផ្ទះខ្ញុំថត MV ថត Crow K ហើយខ្ញុំមិនធ្វើឲ្យថតក្នុងផ្ទះទៀតខ្ញុំឲ្យចូលថតដល់ក្នុងបន្ទប់ដេកខ្ញុំហើយគាត់ថតក្នុង MV ហ្នឹងណាគឺគាត់ដេកនៅលើខែដេកខ្ញុំទៀតហើយក្នុង MV ហ្នឹងគឺមានថតដោយរូបថតខ្ញុំនៅលើជញ្ជាំងខ្ញុំពាក់រូបប្រស្វាយកាន់ពាន Facility 2ចាស្ទឹកស្នាគ្នាដល់ថ្នាក់ហ្នឹងយល់អត់ស្លាញ់រោមអានដល់ថ្នាក់ហ្នឹងណាកូនដឹកចិត្តធ្វើទៅរួយម៉ាក់ធុញកូនកូនណាតាមសູ້មកអត់ឲ្យម៉ាក់បិទម៉ាស់អីស្អាតតិចសោះឃើញហីម៉ាក់ជេរគេមិនក៏ដោយក៏ម៉ាក់នោះបិទម៉ាស់ដែរព្រោះម៉ាក់ខ្លាចម៉ាក់អត់ស្អាតអត់ខ្ជូតដល់បីឲ្យអស់ចំងល់កូនកូនឈប់សູ້ម៉ាក់ទៀតកូនកូនចូលទៅក្នុង account របស់អ្នកម្ដាយហើយអស់ទៅខាងក្រោមនឹងឃើញរូបថតជា group picture ម៉ាក់ពាក់រូបសចងពងគេពាក់រូបខៀវសក់វែងចឹងហើយពេលដែលចូលទៅក្នុង account ហ្នឹងតែប្រហែលជាគេឈប់លេងហ្នឹង account ហ្នឹងពេលដែលចូលដល់ក្នុង account ហ្នឹងកូនកូនចូលទៅក្នុងរូបដែលគេ take ឲ្យទៅ account ហ្នឹងកូនកូនមានឃើញរូបម៉ាក់ជាមួយនឹងគេទៀតហើយព្រោះម៉ាក់បានថតរូបផុសឲ្យ take ឲ្យគេច្រើនដែរអញ្ចឹងទៅដោះប្រស្នាខ្លួនឯងទៅកូនអ្នកម្ដាយបិទម៉ាស់សិនបាយទៀតនិយាយពី fan ស្បាយអរអើឃើញអាហ្វីជេគេអមហ្មង love អាហ្វីពេញហ្នឹងហ្មងsupport មកគ្រប់ព្រួយអូខេណា ឥឡូវមកស៊ីផ្ដាំមួយទៀតមុនមកស៊ីទៅគេណាកុំជឿហើយកុំទៅសែតតាមបើសិនជាឃើញមនុស្សដែលយើងស្អប់ហ្នឹងមកធ្វើញ៉ៃអូយចូលទួសែតកំសត់អីកុំទៅជឿវាបើវាចេះសែតកំសត់វាមិនមែន
្លួយដាក់យើងតាំងដើមទៅមកកំសត់អីឥឡូវគេយល់អត់ហើយបើវាចេះ float innocent អត់ដឹងរឿងអីពិតជាល្អចឹងមែនវាមែនធ្វើរឿងអស់នឹងកើតឡើងកើតទេជឿខ្ញុំមើលអញ្ចឹងពេលវាធ្វើ set ធ្វើអីបាក់ជឿវាទេ ignore វាបាយអូខេឥឡូវម៉ាក់ស៊ីនឹកឃើញមករឿងទៀតហើយភ្លេចប្រាប់ថ្ងៃអង្គារថ្ងៃអង្គារមុននេះខ្ញុំទៅផឹកនៅបាត់បងជាមួយមិត្តភ័ក្តិណាផឹកលេងជុំគ្នាអីចឹងទៅតាំងពីម៉ោង7កន្លះស្ដាប់ហ៎តាំងម៉ោង7កន្លះដល់ពេលម៉ោង7:10បាទខ្ញុំឃើញ couple គេហ្នឹងណា couple គេហ្នឹងដើរចូលមកគេឃើញខ្ញុំនៅនឹងហ្មងគេក្លេកមកគេឃើញហ្មងតែពេលហ្នឹង full អស់ហើយមាន table ហើយអង្គុយឯងអញ្ចឹងមិនត្រូវដើរចេញទៅវិញដល់ពេលពួកខ្ញុំឃើញគេដើរចេញទៅវិញក៏ធម្មតាទៅយល់អត់តែមិនដឹងជាខាងប្រុសឬក៏ខាងស្រីឯងដែលអត់អស់ចិត្តណាហើយគេបកត្រឡប់មកវិញគេឈរនៅនឹងរត់ຕົកអង្គុយដល់បានហ្មងយល់អត់ដើម្បីឲ្យគេមនុស្សបើគេអត់ចង់ផ្សាញ់ផ្សាគ្នាគេអត់គេជាមនុស្ស innocent មនុស្សធម្មត្រូវមែនគេមិនបាច់មកចង់នៅនឹងឯងគាត់អត់ខ្វះឯងកន្លែងផឹកដើរចឹងចូលដើរចឹងទៅហៅកន្លែងផឹកផ្សេងហ្មងមិនបាច់បកមកវិញឈរចាំដល់មានទឹកអង្គុយឯងយល់ទេបាច់ធ្វើចឹងឯងមានន័យថាក្នុងខួរក្បាលហ្នឹងគិតអីដឹងខ្លួនឯងឯងចឹងបាច់មកធ្វើ innocent គេដឹងអស់ហើយចិត្តក៏មានតែអ្នកខ្លះគេដឹងប៉ុន្តែភាគច្រើនមិនដែលគេធ្លាប់ស្គាល់យើងគេដឹងថាមនុស្សយើងមនុស្សស្រីចិត្តមិនបាត់ទេយល់អត់ហើយអាពេលហ្នឹងដើរកាត់តុកខ្ញុំព្រោះតុកខ្ញុំហ្នឹងវានៅចិត្តផ្លូវទៅកតុបតុកគេធ្វើដើរកាត់កលាស់សក់កលាស់អីបាទចេះគេមានសក់កលាស់ដែរតានេះកលាស់បានដែរតាធ្វើស្រួលបួលហើយហើយមួយទៀតបាច់ផ្សាញ់ផ្សាឈឺឲ្យគេឈឺចាប់អីគេមានអីត្រូវឈឺចាប់ទេព្រោះអីបើមនុស្សហ្នឹងល្អគេមិនបោះចោលទេដូចនិយាយម្ដងទៀតចឹងរើសយកទៅហើយលាងទឹកលាងអីដាក់អីប្រើទៅយល់អត់បាច់មកចឹងអ្នកគេធន់ណាតើមីអត់ឆ្កែដើរដោយឈ្មោលពេញហ្នឹងដើរដោយឈ្មោលអត់ដឹងឆ្កែឈ្មោលហ្នឹងឆ្កែគេចិញ្ចឹមមកពេលខ្លះចាត់បះចំឆ្កែគេពុងតែចិញ្ចឹមគេកាប់ដាច់ក្បាលឆ្កែណាប្រយ័ត្នណាឆ្កែអត់ឆ្កែដើរដោយឈ្មោលពេញហ្នឹងដើរដោយឈ្មោលអត់ដឹងឆ្កែអូយម៉ាក់ចេញ story យប់ម៉ែ4ម៉ោងមុនម៉ាក់ស្វឹងមែនម៉ោះអូខេឥឡូវរឿងខ្ញុំរឿងអីគេខ្លះឥឡូវចូលសាច់រឿងហ្មងរឿងខ្ញុំរឿងអីគេខ្លះខ្ញុំធ្លាប់ married have kids ខ្ញុំអត់ដែល lie to my fan អត់ដែលកុហកមនុស្សជុំវិញខ្លួនកុហក fan ខ្ញុំម៉េគឺ fan ខ្ញុំគឺគេដឹងទាំងអស់យល់អត់ខ្ញុំធ្លាប់ប្រៀបការធ្លាប់មាន baby ខ្ញុំធ្លាក់ធ្លាប់តាក់តងឬក៏មានសង្សារជាណាគេគឺ fan ខ្ញុំដឹងទាំងអស់ខ្ញុំអត់ដែលលាក់អីរឿងខ្ញុំអីគេខ្លះនិយាយមកខ្ញុំចង់ឲ្យនិយាយហ្មងឥឡូវខ្ញុំចង់ឲ្យនិយាយហ្មងពួកអីខ្ញុំមិនដែលលាក់ណាគេហើយរឿងអីក៏ខ្ញុំបើកចំហដែរប៉ុន្តែអ្នកឯងវិញធ្លាប់យកប្តីគេដល់ពេលប្តីគេលែងចិញ្ចឹមប្រប្តីគេប្រពន្ធគេមក6វ៉ាន់ពីអ្នកឯងធ្លាប់មានហ្នឹងទៅវិញអីគេខ្លះអស់ហើយបន្ទាប់មកស្រឡាញ់គ្នាមួយ lesbian ដើម្បីឲ្យគេចិញ្ចឹមបន្ទាប់មកយកកូនពីណាគេដើម្បីឲ្យគេបើកហាងឲ្យឥឡូវគេបិទហាងហ្នឹងវិញហាងបាយអត់និយាយទេអត់ប្រាប់ fan ទេអហើយធ្លាប់ធ្វើស្រីក្រៅអូខេនៅសង្ហើយលីសេអត់និយាយទេអអត់ប្រាប់ fan ទេអមកអត់និយាយទេថាមកអត់ដឹងណាហើយបាច់ថាខ្ញុំឲ្យតម្លៃគាត់ទេតម្លៃខ្ញុំមានស្រាប់ហើយព្រោះខ្ញុំមិនដែរយកប្តីគេខ្ញុំមិនដែរបើយកសង្សារចាស់របស់មិត្តភក្តិខ្ញុំមិនដែរធ្វើស្រាប់ហើយអញ្ចឹងតម្លៃខ្ញុំមានស្រាប់ហើយហើយបាច់និយាយថាធ្វើខ្លួនសិកស៊ីទុកកូនចោលអីឯងដែលខ្ញុំទៅកូនចោលហ៎មានតែពេលខ្ញុំមានសង្សារខ្ញុំយកខ្ញុំត្រូវឲ្យសង្សារនឹងស្រឡាញ់កូនខ្ញុំដូចតែខ្ញុំស្រឡាញ់អញ្ចឹងមិនមែនដូចអ្នកខ្លះ
ឲ្យខ្ញុំនិយាយរឿងកូនស្រីហ្នឹងណាកុំឲ្យខ្ញុំនិយាយរឿងកូនស្រីទូចហ្នឹងកុំឲ្យខ្ញុំនិយាយណាអូចឹងឥឡូវម៉ាក់ទទួលស្គាល់ថាម៉ាក់ថោកយកសង្សារចាស់មិត្តភក្តិអីហ៎ពួកម៉ាក់ឆ្លើយតបໄປម៉ាក់អត់ចាំឆ្លើយតបខ្ញុំមិនដឹងថាថាយកមិញម៉ាក់សវឹងមែនសួរមួយម៉ាត់ទេយល់អត់ហើយម៉ាក់ក៏ទទួលស្គាល់ថា best friend គ្នាដែរចឹងបើ best friend គ្នាមិញម៉ាក់ធ្វើដូចខ្វះផងម៉េចហ៎គិតខ្លួនឯងហ្នឹងកុំនិយាយជាន់ដានខ្លួនឯងអីហើយមនុស្សម្នាក់ស្រីនេះម្នាក់មួយនេះមួយនេះអត់ដែរចេះខ្លាចណាគេព្រោះជីវិតខ្ញុំហួសនៅលៀតត្រដាងស្រាប់ហើយខ្ញុំអត់ដែរមានរឿងអីលក្ខណៈណាមិនដែរធ្វើឲ្យអ្នកណាគេឈឺចាប់ទៅយល់អត់គ្រឿងជីវិតខ្ញុំគឺអ្នកណាគេក៏ដឹងដែរខ្ញុំលៀតត្រដាងស្រាប់ហើយតែអ្នកខ្លះហេអាពីក្រោយខ្នងនៅមានច្រើនណាកុំឲ្យខ្ញុំយកមកនិយាយខ្ញុំប្រាប់ឲ្យហើយមួយទៀតកុំមើលងាយជីវិតរបស់អ្នក single mom ណាព្រោះអ្នកឯងខ្ញុំមិនចង់និយាយទេណាឥឡូវខ្ញុំនិយាយតែពីអ្នក single mom បានណៃត្រូវដឹងថាគេត្រូវដឹងថាគេឆ្លងកាត់រឿងអីគេមកខ្លះអ្នកឯងមិនអ្នកនៅនឹងឯងយល់អត់គេពាក់ស្បែកជើងហ្នឹងគេដើរមកហ្នឹងគឺគេឈឺជើងមិនខ្លះអ្នកឯងអត់ដឹងឯងចឹងកុំមើលងាយជីវិតគេយល់អត់ចង់និយាយថា single mom ណាពេលដែលគេតែខ្លួនសិចស៊ីមិនមែនប្រកាសថាគេទុកកូនគេចោលទេយកខួរក្បាលមកគិតមុននិយាយអញ្ចឹង every single mom in the world ហ្នឹងមិនអត់តែខ្លួនសិចស៊ីទុកកូនចោលហីហ៎អញ្ចឹងហ៎និយាយមកអត់ត្រូវទេត្រូវដឹងថាជីវិតគេពីមុនជួបរឿងអីមកខ្លះតម្រាំគេ stand up ខ្លួនគេបានប៉ុណ្ណឹងគឺគេ strong ឯណាស់ហើយមិនដូចអ្នកខ្លះដែលខកគេថាមិនខ្ញុំមិនបោះខ្ញុំមិនមែនបោះខ្ញុំទេតម្លាក់ទៅលើអ្នកផ្សេងទេយល់អត់ទទួលស្គាល់ខ្លួនឯងហងទៅធ្វើអីហ៎ single mom ដូចខ្ញុំណាដែលនៅវ័យក្មេងណាហើយអត់គិតដល់រឿងសម្រាប់ខ្លួនគឺជាគំរូល្អបំផុតទេសម្រាប់ក្មេងស្រីស្រីខ້ອຍទៀតយល់អត់ដែលគាត់អាចគិតបានថាអូខេគាត់ជួបរឿងពិបាកខ្លាំងហើយតែគាត់អត់ស្លាប់ខ្លួនផងគាត់នៅរស់ដល់រាល់ថ្ងៃគាត់នៅស្អាតគាត់នៅសិចស៊ីគាត់នៅរស់ស៊ីគាត់នៅនាំកូនគាត់ដើរលេងគាត់សប្បាយគាត់ enjoy life អញ្ចឹងហេតុអីបានខ្ញុំឈឺចិត្តរឿងស្នេហាតិចតួចខ្ញុំត្រូវស្លាប់ខ្លួននេះគឺជាគំរូល្អមួយអញ្ចឹងកុំលើករឿង single mom រឿងគេរឿងកូនរឿងចៅគេយកមកនិយាយយល់អត់ពួកឯងគ្មានអីល្អអ្នកឯងគ្មានកម្រិតណាមួយដែលអាចមកនិយាយឲ្យអ្នកណាបានទេយល់អត់វាអន់ដឹងទេហើយខ្ញុំមានឆាតទាំងអស់ប្រយ័ត្នខ្ញុំ screenshot យកមកផុសណាដែលអ្នកឯងនិយាយដែលខ្ញុំសុកសុកឆាតទៅអ្នកឯងថានៅណាព្រោះពេលហ្នឹងខ្ញុំទទួលស្គាល់ថាខ្ញុំសង្ស័យថាអ្នកឯងតាក់ទងជាមួយនឹងសង្សារចាស់ខ្ញុំតែអ្នកឯងឆ្លើយតបមកវិញថានៅណាមកផឹកឯងមួយ me and my babe ខ្ញុំសួរថាណាគេខ្លះនៅនឹងខ្ញុំស្គាល់អត់ទេថា maybe you know ថា you know who យូចង់មាននិយាយថាខ្ញុំដឹងពីសង្សារយូរលើហ្នឹងណាគេព្រោះសង្សារយូរលើហ្នឹងសង្សារចាស់ខ្ញុំត្រូវអត់គុំបាច់ធ្វើ slot បាច់ធ្វើ innocent ទេមីចោគេដឹងហីច្រឹកនឹងឯងហ៎ហើយខ្ញុំមានឆាតពីមុនដែលខ្ញុំធ្លាប់ផ្ញើរូបម្នាក់ហ្នឹងមួយខ្ញុំទៅអ្នកឯងទៀតហើយអ្នកឯងធ្វើដូចមានរឿងអីកើតឡើងចឹងយល់អត់អ្នកឯងមើលរូបហ្នឹងអ្នកឯងទីផ្លាយធម្មតាអូយ speed ម៉េចអីម៉េចខ្ញុំមានទាំងអស់ហាកុំឲ្យខ្ញុំធ្វើដល់ដំណាក់កាលហ្នឹងណាព្រោះតែខ្ញុំធ្វើដំណាក់កាលហ្នឹងខ្ញុំអត់បិទមុខអ្នកឯងអត់បិទឈ្មោះអ្នកឯងនៅលើឆាតទេខ្ញុំប្រាប់ឲ្យហើយអូមួយទៀតវាគាត់បាយជើងមិនខ្លះហ៎ឲ្យតែមានប្រុសចិញ្ចឹមលេងថតអីលេងចិញ្ចឹមអីចម្រៀងលេងថតអីរឿងក្រៅអូខេអីតែទៅពេលអស់ប្រុសចិញ្ចឹមពេលនេះខ្ញុំបានបកត្រឡប់មកសិល្បៈវិញហើយអ្នកចាំមកគាំទ្រទៅតែពេលមនុស្សវាហៅតលុយហ្នឹងវាឡត់ពេលនេះខ្ញុំបកមកចាចូលរួមក្នុងសិល្បៈវិញហើយតែពេលមានប្រុសស្ងាត់ទៅវិញទៀតអីចូលចិត្តហៅលុយបែបស្រួលស្រួលគេយល់ឡត់ដល់ពេលអាលុយស្រួលហ្នឹងលេងចូលមកគេមកថតមកអីវិញកុំអីអញនិយាយលើសពីនឹងទៀតមីកាទឿប្រាប់ឲ្យហើយណាហើយចង់មានរឿងអីអញនិយាយមកអញចាំស្ដាប់ពួកអីរឿងអញវាលៀតតាងអស់ហើយវាអត់មានអីត្រូវខ្លាចគេដឹងទេយល់អត់ Hello
រឿងធម្មតាហ្នឹងមួយទៀតម៉ាក់អត់មានណាគេថាម៉ាក់មានកូនណាម៉េចម៉ាក់និយាយខ្លួនឯងចឹងចឹងតិចកាលមុនម៉ាក់បាត់ទៅប្រហែលឆ្នាំហ្នឹងម៉ាក់នេះហើអុញខ្ញុំច្រឡំខ្ញុំអត់ចង់គិតទេតែម៉ាក់និយាយខ្លួនឯងចឹងអត់យល់និយាយអីនិយាយបានកំដៀលហ្វេនខ្ញុំណាទោះបីខ្ញុំអត់ដែរចាញ់ចម្រៀងចាញ់អីតែគេស្រឡាញ់ខ្ញុំគេស្រឡាញ់ខ្ញុំហីនិយាយអីនិយាយបានកំដៅឌៀលគេផ្ដេសផ្ដាស់ប្រយ័ត្នចាញ់ក្រៅគេគប់ម្នាក់មកប៉ះច្រមុះក៏ងាប់ដែរច្រឡំកំដៅឌៀលកំដៅឌៀលគេឌៀលឯងពេញនឹងហ្វេនខ្ញុំគេស្រឡាញ់ខ្ញុំគេស្រឡាញ់ខ្ញុំហីបាច់ឆ្ងល់ទេយល់ទេតាមដែលខ្ញុំចាំដូចយុមិញមានពីណាគេនិយាយពាក់ព័ន្ធពីហ្វេនគាត់ហើយខ្ញុំបានឆ្លើយតបទៅយ៉ាងស្រួលបំផុតហើយសម្ដីដែលខ្ញុំតបនោះគឺចាញ់ពីចិត្តខ្ញុំអត់មានបានពាក់ព័ន្ធប៉ះពាល់ទៅហ្វេនគាត់ស្បែកតែបន្តិចណាអញ្ចឹងអត់មានងវិបត្តិប្រវេប្រយ័ត្នអញនាំវាទៅជន់បែកប្រវេຫມត់ផូស្ទ័ររីក្ដារជប់ម៉ោង4សវឹងនិយាយត្រឡប់ទៅលិនឌីលគេឌីលអញពេញនឹងអ្នកឯងណាគេធ្វើតារានឹងគេនឹងប៉ុណ្្នឹងដែរល្បីប៉ុណ្្នឹងដែរមិននិយាយសម្ដីអត់នឹងខ្ចោលអីអញ្ចឹងបលះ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 មកបើកភ្លើងគេឃើញមុខផងពួកអីមនុស្សក៏ហក់មិនខោគេមើលតែកែវភ្នែកគេដឹងហើយនិយាយត្រឡប់ត្រលិនលើពេញនឹងអញ្ចឹងទៅផឹកអីឲ្យស្វាងសិនណាធុញណាចាំនិយាយគ្នាមិនមើងងាយតា fan ទេមើងងាយដល់ influencer ទៀតមិន influencer ទាំងអស់គ្នាអ្នកខ្លះអត់មានចិនចម្រៀងផងហ្នឹងអ្នកខ្លះក៏គេអត់មានបានថតកុនថតអីដែរតែ personality គេដែលធ្វើឲ្យគេមាន fan ដែលស្រឡាញ់គេតែជាខ្លួនគេយល់អត់យល់ទេមែនដល់ចេញចម្រៀងថតកុនថតអីបានត្រូវមាន fan ទេគាត់ឲ្យច្បាស់មុននិយាយអញ្ចឹង influencer ផ្សេងទៀតគេមាន fan ហ្នឹង fan គេឈួតដែរអញ្ចឹងហ៎ចេះតែគ្រប់គ្រង fan គេឈួតដែរហ៎និយាយសុបុលឡាមើងងាយ fan ងាយ influencer មែនតើតារាទេបានមាន fan ហ៎និយាយឲ្យគាត់ឲ្យច្បាស់មីកតឿមុននិយាយមីនេះវើយដែរចូលរៀនអត់ហ្នឹងគេចង់និយាយថានិយាយថាចេះខ្ញុំខុសដែរខ្ញុំគាត់យកសងសាចាស់របស់មិត្តភ័ក្ដិហ្នឹងចាំមិនចាំថាចាក់ខួរក្បាលវាគិតរកខុសត្រូវអត់ឃើញទេព្រោះសុំតែប្តីគេក៏វាយកដែរចាំមុំសងសាចាស់របស់មិត្តភ័ក្ដិមកបិយចាំមិនគេថាកុំពុតប្រឡាយកុំប្រដៅស្រីខូចពាក្យចាស់លោកពលមិនខុសមែនមិនខុសមែនហងហោរឿងបកនិយាយឲ្យគេអត់បានយករឿងកូនរឿងចៅរឿងម៉ាក់ឲ្យគេយកមកនិយាយមិនស្ផឹងនេះឥឡូវម៉ែអើនឹងឯងមុខមិចនេះអត់ដែរឃើញផុសឲ្យ fan ដឹងចឹងអត់ដែរឃើញ family activity នៅលើ social media ចឹងមិចលាក់ម៉ែអើលាក់ប្រវត្តិខ្លួនឯងចឹងអូយធុញណាមិចបានមនុស្សយើងចិត្តនិយាយអីចន់ណាស់ខ្លួនឯងចឹងម៉ាក់ហើយធុញម៉ាក់អាញ៉ែម៉ាក់ប្រាប់ហើយថាមាននឹងវាបិសាចទីត្រីទេវាចេញឡងតែពេលយប់ទេឃើញវាពេលវាផុស story វាផុសកដាយប់ម៉ោង2ម៉ោង3ម៉ោង4ភ្លឺអាគេពងដេកសមុខអេះគូតសុបាយដេកលក់យកសັບល្អដល់លេងនៅអឺរ៉ុបនេះហើយឯងផុសស្ទอรี่ដល់ពេលផឹកឡើង delete ចោលខ្លាំងតែពេលសង្វឹងហ្នឹងហីហើយមិនបាច់ delete ទេម៉ាក់គេ screenshot គេថតទុកអស់ហីគេមានឈ្មោះអស់ហីថាថ្ងៃឯងថោកមិនថោកចិត្តហ្អអីនិយាយមិនឃើញនិយាយដល់រឿងធ្វើមហូបនឹងឯងមេដាចុងភៅអីអញសួរធ្លាប់សួរមែនសួរតែមួយមុខពីរទេសួរយ៉ាងច្រើនសួរទឹកតើហ៊ូធ្វើមិនទេព្រោះឃើញនឹងឯងបើកហាងបាយអ៊ុនអ៊ុកអូអើពួកម៉ាក់នេះគ្រាន់សួរទឹកគ្រាន់សួរហូបកូនស្រីណា
ក៏សឿងហូបកូនស្រីហ៎គ្នាសងសងសាចាស់គ្នាឲ្យមួយឯតាក៏សឿងហូបកូនស្រីផ្ទះថ្ងៃបាយចាញ់បាយលើ